ាមកជួយការងារពួកគាត់ឥឡូវជួយស្អីណាបើដើមមិនទាន់គាត់ផងឲ្យដើមទាន់គាត់មេរិសាមើលបទេសភាពស្អាតចឹងនេះកំររបានឃើញណានេះយើងមកចំពេលរដូវស្វាយចន្ទីមកវាមានផ្លែមានអីចឹងណានេះចេញក្តឹបចេញផ្កាចេញផ្លៅពណ៌ស្អាតណារិសាដើមខ្លះពណ៌លឿងហើយដើមខ្លះពណ៌ក្រហមស្ដាយដែររិសាស្វាយចន្ទីសាច់វាអត់អាចញ៉ាំបានដូចប៉មទេបើមិនជាញ៉ាំបានដូចប៉មវិញបាច់ទេគេងខុំដើមញ៉ាំតឆ្អែតហើយចាំដើរទៅមុខទៀតអូរ៉េណូមកកុំសមាសម័យពេកមកណែណែខាងនេះដើមខាងនេះពណ៌លឿងស្អាតអូលឿងស្រស់គ្នាល្អណោះហ៎នេះឡើងមកអីដែរអីយ៉ាអីឡើងមកមើលដែរបើរសារនាំយកមកលុងមួយសម្រាប់ធម្មជាតិស្អាតទាំងហ្នឹងបានឡុងសម្រាប់ធម្មជាតិព្រោះឡើងមកលេអត់ចង់ជួយការងារមែនមកមកក៏ដើរទៅអស់ណោះនេះដើមខាងនេះពណ៌លឿងដើមខាងនោះពណ៌ក្រហមមកនេះរ៉េណូអូអ្នកមីងរៀបបានច្រើនណាមីងអញ្ចឹងហ៎អូតែគាត់បានចង់កន្លះធុងហ៎ដើមមុនហ្នឹងជួបប្អូនក្មេងៗតូចហ៎សួរគាត់ថាកែមួយថ្ងៃរើបានប៉ុន្មានគីឡូអញ្ចឹងហើយអត់ទៀងដែរថ្ងៃខ្លះ10គីឡូ5គីឡូ20គីឡូអញ្ចឹងអ្នកមីងមួយថ្ងៃរើបានប៉ុន្មានគីឡូបាន100ហ៎100គីឡូចាអូ1គីឡូ400 10គីឡូ4100គីឡូ40000ហ៎ចាអូរើបានច្រើនណាស់ទៅពូទៅបីខ្ញុំអត់បានជួយប្រឡេះក៏ដោយតែខ្ញុំជួយនេះរើស្វាយអន្តីទុកម្ដុំឲ្យពូសួរប្រឡេះពូណែខ្ញុំទុកនេះណាអូខាងនេះទៀតអូប្រឡេះលឿនណាបងអស់បាត់ហើយអូឈើហ្នឹងពេញដៃនេះអូចិត្តបានណាណោះអត់ហ៊ានប្រឡេះខ្វល់ទេជួយរើសទុកម្ដងឲ្យលោកពូប្រឡេះខ្លាចប្រឡាក់ដៃអីអូរ៉េណូមកណែដើមខាងនេះច្រើនមែនតើទុំមកស្កាស់ពេញដើមហ្មងណាតែគ្រាន់តែយើងវិបាកបានយើងរើអាខុសៗបានហើយបាច់ដែរបាច់លើនឹងមកទៅថាមិនបាច់ទេទុកឲ្យវាយ៉ាងច្រើនស្អីក៏ស្អីក៏ជ្រុះទៀតហើយយើងរើអាខុសៗណែមកកណូពណ៌លឿងស្រស់ល្អណាអូរ៉េណូក្នុងច្រើនណោះបាក់ទីខាងនេះឃើញហ៎មានផ្កាមានក្តឹបមានផ្លែចាស់មានផ្លែទុំក្នុងមេតែមួយអូនេះទៅអាទុំនេះជ្រុះហ្នឹងទៅយើងប្រមូលផលទុំបន្ទាប់មកអាចាស់នេះទុំនេះយើងពេលវាជ្រុះយើងប្រមូលផលទៀតចាំមិនថាគេយើងប្រមូលផលបានយូរវែងហ្នឹងហើយផ្កាក្តឹបផ្លែហ្នឹងហើយប្រមូលផលជាបន្តបន្ទាប់អូរ៉ណូមកខាងនោះទុំផ្កាច្រើនមែនទេសោះប៉មនេះថាប៉មមាសណោះមាសឡើងពេញដើមហ្មងកាត់ខោបានកន្ទាវក៏អូបន្តែនេះអូយមានមេខានេះផ្លែធំធំល្អម៉េចរ៉េណូរ៉េណូពឹងមួយមើលជួយថតវិញបន្តិចមើលណែស្ងៀមខ្ញុំថតឲ្យគេចាំផងហ៎អូយមកមកសារដែរ1 2 3មួយទៀតមួយទៀត1 2 3ហ៎ស្អាតទេស្អាតអូប៉ុនផ្លែប៉មរសាធំមែនតើនេះរសាថតញ៉ាំមួយមើលឈរស្ងៀមមក1 2 3មកបានហើយលឿនមែនបានមកប៉ោះអ
ក្រុមសាច់កន្ទីអត់ទាន់បងបងសោះនេះមកដល់ឃើញសាច់ហ្នឹងអស់ហោបលីងហើយបងអស់លីងរសាអើយផលយើងប្រឡេះក្រុមសាច់កន្ទីហើយអញ្ចឹងស្អែកឡើងយើងប្រមូលទៀតមែនចាអូចាំប្រមូលរាល់ថ្ងៃអូចាតែតើដើរតបគាត់ទៅអត់មានយើងដើរយឺតពេកគាត់បេះអស់ហើយហ្នឹងហើយរ៉េណូបើសិនណារ៉េណូឯងហ៎មករើសក្រុមសាច់កន្ទីនឹងជាមួយគាត់តែ1ម៉ោងឯងក្អៅពពដូចគាត់ហើយដោយសារអីហ៎ជាប់ស្វាយកន្ទីគឺវាជាប់ខ្លាំងហើយនៅពេលវាជ្រុះហើយថ្មីថ្មីអញ្ចឹងជាប់តក់តក់របស់យើងដែរវាតក់លើកាយយើងស្អិតជាប់ហ្មងណាហ្នឹងហើយក្អូបហ្នឹងនេះមកជាប់ហ៎ណែស្អីណាបេះហ្មងបន្លេះហ្មងស្វាយកន្ទីនេះបើគៀបយកទឹកញ៉ាំវិញឆ្ងាញ់មែនដែរសាហ្នឹងហើយមើលគ្រាន់តែទឹកវាមកហើយខ្លាក្អូបហ្មងទឹកគេណាអានេះហាទឹកដមធម្មជាតិហ្នឹងហើយតោះណោជឿរើគាត់ទៀតគាត់ដើរហោះយើងទៀតហើយលឿនណាអូនេះគាត់ប្រឆេរឺបានច្រើនណាអើរណោគាត់រើសតែមួយផ្លែផងនេះបានឡើងចង់កាច់ធុងអីហ្នឹងកន្លះធុងនេះប្រហែលជា6គីឡូ7គីឡូអីហ្នឹងហើយណាលើគេបើហើ1ម៉ោង2ម៉ោងទៀតបានប្រហែល10គីឡូជាងហ្នឹងហើយគាត់រើសតរើសអស់ពលឺធាក់ពលីគាត់ទៅវិញអូដើមខាងនេះហ៎ក៏ផ្លែល្អល្អនេះផ្លែធុំហើយក៏កធុំអូរណោមកណែមកខ្ញុំឲ្យមើលរូបភាពអស់ស្អាតមួយឃើញហ៎ឃើញមានផ្លែចម្រុះពណ៌នេះមានពណ៌លឿងមានពណ៌ក្រហមកាប៉ិតជួស្វាយកន្ទីខាងនេះគេដាំពណ៌លឿងហើយជួស្វាយកន្ទីខាងនេះគេដាំពណ៌ក្រហមប៉ុន្តែដល់ពេលវាធំទៅមែកស្វាយកន្ទីទាំងសងខាងហ្នឹងវាតោទុនរហូតគ្នាឃើញឃើញមានពណ៌ស្អាតចម្រុះហ៎ហ្នឹងហើយពណ៌កន្ទីរបូតបាត់អត់ឯងផៃមិនតិចទេផៃឲ្យទុំជ្រុះនេះកាច់យកមកអញ្ចឹងហ្នឹងគេគាត់មកទៅវាតោទុនរហូតគ្នាមកនេះខាងនេះលឿងខាងនេះក្រហមនេះគេងាយស្រួលមែនតើដើម្បីកុំឲ្យធ្ងន់ណាគឺគេយកត្រាក់ទ័រមកដល់កន្លែងងងហើយយើងប្រមូលផលសាច់កន្ទីដែលយើងប្រឡេះបានហើយដាក់លើហ្នឹងទៅហ្នឹងហើយចូលមកយកពួកគាត់ដល់ក្នុងចការមកបើគាត់ពិបាកលើកទៅធ្ងន់ពួកគាត់មានកន្លែងដើម្បីប្រមូលស្បែកទៀតហ្នឹងហើយពួកដីធំហ្មងគាត់ប្រមូលផលគាត់ស្វាយកន្ទីនេះជួខាងនេះអស់ហើយគាត់ផ្លាស់ប្ដូរប្រមូលប្រមូលជួខាងនោះទៀតអូហ្នឹងហើយអូដល់សារនោះមើលដើមនេះផ្លែដូចពណ៌ហ្នឹងហ្នឹងហើយចុះឯងមិនថាផ្លែដូចពណ៌ឬដូចនេះនេះគាត់ទៅដូចទៀតនោះផ្លែឡើងមូលមូលដូចផ្លែពណ៌មែនតាអូនេះជួណែអូដូចពណ៌មែនដាក់នេះនេះដូចអត់ដូចហ្នឹងហើយញ៉ាំមកណែល្មោះកហ្នឹងហើយញ៉ាំមិនកើតការស្វាយន្ទីខាងនេះធំធំដល់ដល់សាមើលមើលហីឡើងដូចជើហូបអីហ្នឹងអាយុកាមិនតិចទេនេះសាក់ទាយមើលអាយុប៉ុន្មានគាត់ថាប្រហែលចូល20ឆ្នាំហើយទៅធំធំអញ្ចឹងហ្នឹងហើយប្រហែលប៉ុណ្្នឹងឯងតែដើមធំណាស់មើលផ្លែទូចទូចអាផ្លែតូចប៉ុន្តែគ្រាប់នៅតែធំដឹងស្រាប់ទៅថាស្វាយន្ទីតាអាយុច្រើនចាស់ដើមផ្លែវារៀងតូចហើយប៉ុន្តែសំខាន់គឺគ្រាប់ស្វាយន្ទីនេះវានៅតែធំល្អអញ្ចឹងបានថាគេពុះស្វាយន្ទីនេះគឺពុះល្អហើយមកគេទុកដល់អាយុច្រើនអញ្ចឹងអាយុច្រើនប៉ុណ្ណឹងតែប្រមូលផលបានហ្នឹងហើយបើយើងមានចំការធំអញ្ចឹងរសាប៉ុន្តែខ្វះកម្លាំងពលកម្មក៏ពិបាកដែរមើលវាស្វាយអន្តីឲ្យផលរាល់ថ្ងៃអញ្ចឹង
បើសិនជាយើងខ្វះកម្លាំងអ្នកភូមិប្រហែលជាយើងត្រូវប្រមូលអត់ទាន់ខាតហ្មងហ្នឹងហើយព្រោះជ្រូកយកបានរើសមិនខូចហ្នឹងហើយជ្រូកឡើងពេញដីហ្មងនេះខាងនេះក៏ផ្លែច្រើនហ្នឹងហើយអូនេះផ្លែល្អដែរណូធំធំហ่ะមកមើលកៅនេះទៅសាផ្លែឡើងសុខគ្នាហ្មងទៅជាមួយគេចាប់តាមទុំជ្រូកជ្រូកមកទៅអស់ហ្មងមកវាស្រោគ្នាពេកហ៎ដើមស្វាយចន្ទីនៅពេលដែលដើមវាយើងចាស់ចឹងផ្លែវាតូចតូចប៉ុន្តែមើលដើមនេះប្រហែលជា5 6ឆ្នាំឯងប៉ុន្តែផ្លែតូចដូចគ្នាដែរសារខ្ញុំអត់រេណូខ្ញុំប្រាប់ម្ដងហើយថាស្វាយចន្ទីគេសំខាន់ផ្លែទេនេះក្របមិនថាដើមចាស់ដើមថ្មីដើមតូចដើមធំទេគឺមើលក្របនេះផ្លែតូចតូចទៅសំខាន់គឺក្របឲ្យធំគឺល្អឯងខ្ញុំយល់ហើយចឹងមិនសំខាន់ផ្លែប៉ុណ្ណាសំខាន់ដល់តែក្របធំទៅគឺល្អឯងព្រោះថាស្វាយចន្ទីនៅទីនេះគឺសត្វសម្រាប់សម្រាំងពូជចឹងបើគេយកមកដាំគេដាំធ្វើម៉េចឲ្យបានគ្រាប់ធំនោះហ្នឹងហើយគ្រាប់ធំល្អអូរសាអូដើរតាមគាត់នឹងឡើងទុនជើងនេះអើយមកជួយរើសគាត់មកប្រើទៀតយើងត្រប់ទៅឃ្លាំងវិញឃ្លាំងដាក់ស្វាយចន្ទីហ្នឹងហើយរើសមកអូរសាហត់ហ្នឹងហើយស្រីទឹកទៀតមកជឿរបស់ផ្លែទៀតហើយហើយតែជួហ្នឹងសិតពណ៌លឿងហ្មងហ្នឹងហើយពណ៌លឿងស្អាតម្យ៉ាងពណ៌ក្រហមស្អាតម្យ៉ាងដែរចុះគេដាំមកជួលឿងមកជួក្រហមគេដាំចូលគ្នាក្នុងជួតែមួយឯងអូបងបងមិនកថាអមីបងបងត្រឡប់ទៅឃ្លាំងដាក់ស្វាយចន្ទីវិញហ្នឹងហើយព្រោះថាបញ្ញាប់បានទៅទៅនោះយើងមានមេរៀនថ្មីទៀតទៅសិនហើយបងទៅសិនហើយបងពេលដែលចាប់ដើមដាំស្វាយចន្ទីគឺយើងដាំតាមរយៈដើមស្វាយចន្ទីនៅប៉ុនកូនដៃរហូតមកដល់5 6ឆ្នាំចាប់ដើមឲ្យផ្កាឲ្យក្តិបឲ្យផ្លែបន្ទាប់មកយើងប្រមូលផលអញ្ចឹងឲ្យរដូវកាលនេះគឺជារដូវកាលដែលស្វាយចន្ទីគឺពេញឲ្យផលហ្មងមកចាស់ស្វាយចកាស្វាយចន្ទីពេលហ្នឹងហើយគឺគាត់ត្រូវយកចិត្តទុកដាក់ឲ្យនៅពេលដែលបងបងកសិករនិងអ្នកធ្វើការនៅក្នុងកសិដ្ឋានរបស់គាត់ហ្នឹងគឺរកស្វាយចន្ទីចិត្តចង់ឲ្យណូហ្នឹងហើយយើងត្រូវបានច្រើននេសាស្វាយចន្ទីគ្រាប់វាលុយហីដោយសារថាពណ៌លឿងពណ៌មាសក្លិនលុយហ្នឹងហើយនេះសូឡានេះព្រោះមិនបាយទៅខាងនោះតើហើយមិនបាយទៅខាងនោះវិញអូដោយសារតែក្នុងកសិដ្ឋាននេះគាត់មានរៀបចំប្រព័ន្ធសូឡាហ្នឹងអាចបានថាជាបច្ចេកទេសថ្មីហើយអត់ដាច់ប្របាអីគឺវាវើទៅខ្លួនវាគឺដេញតាមព្រះអាទិត្យព្រះអាទិត្យបាយទៅខាងណាគឺវាបាយទៅខាងហ្នឹងហើយដូចការជួរត់ហ៎ទៅលើប៉ុណ្ណោះហ្នឹងហើយប្រាតិតបាយទៅខាងណាជួផ្កាជួរត់បាយទៅខាងហ្នឹងខ្ញុំស្មាតតែណាគេបវលអញ្ចឹងថាព្រឹកមិញបាយទៅខាងនោះទិសខាងកើតហើយឥឡូវបាយទៅខាងនោះគឺទិសខាងលិចដូចថាឥឡូវរងាចហីហើយហើយបើសិនណាអូចាហោះបើយើងអត់ប្រើអាបច្ចេកទេសហ្នឹងទេអញ្ចឹងត្រូវមានមនុស្សម្នាក់ចាំបវលដេញតាមថ្ងៃរហូតនៅក្រោមកម្ដៅថ្ងៃក្តៅបែបហ្នឹងដូចថាខ្ញុំគិតថាស្វាយចន្ទីប្រកាសជាហាស្ងួតល្អហ្មងហ្នឹងហើយអូណែហើយហាមួយថ្ងៃហ្នឹងអូហាពីរបីថ្ងៃហើយហើយមើលឲ្យកម្ដៅថ្ងៃល្អបែបនេះហ្នឹងគឺស្មូតល្អមែនតើអូណែណោបងបងកំពុងតែប្រមូលស្វាយចន្ទីដាក់ចូលបាល់មកជួយគាត់តោះអូមានប្រកាប់តែមួយអីបងបើអូកន្លះបាវនេះប្រហែលចូល20គីឡូទេសាណាស្វាយចន្ទីមើលខ្ញុំមើលទៅស្មូតល្អមែនតើ
បងគឺជាអ្នកមានជំនាញបទពិសោធន៍ច្រើនក្នុងកសិកម្មដាំស្វាយចន្ទីហ្នឹងអញ្ចឹងចង់សួរបងនឹងព័ត៌មានខ្លះខ្លាំងអញ្ចឹងហើយដើម្បីយល់ដឹងហ៎តែឥឡូវអត់ទេកុំឲ្យថាខ្ញុំនឹងលើសគេលើឯងអញ្ចឹងឲ្យស្មារតីគ្នាបាត់ឆាប់ញាក់ក្តៅទាំងគ្នាហ្នឹងហើយដោយសារគេពួកខ្ញុំមកហ្នឹងគឺចង់ដឹងចង់រៀនច្រើនមែនទែនពីពិធីប្រមូលផលក៏ដូចជាពិធីថែទាំផលដំណាំស្វាយចន្ទីហ្នឹងណាហើយខ្ញុំចង់ឲ្យបងជួយចែករំលែកបទពិសោធន៍ដែលបងមានតែប្រមាណដែលបងចេះចង់ជួយមកប្រាក់ថាក៏ដូចជាពួកខ្ញុំក៏ដូចជាកសិករផ្សេងៗដែលគាត់ចង់ដឹងចង់ងឿអញ្ចឹងណាចង់ឲ្យបងជួយណែនាំប្រាប់ពីថាពីដំបូងនៅពេលយើងចាប់ដាក់ប្រមូលផលយើងត្រូវធ្វើមួយបងពេលមុនដំបូងយើងប្រមូលផលពីចេកាមកយើងមិនត្រូវបេះខ្ចីឬក៏ស្អុយទេហើយយើងមកដល់បើសិនតែក្របស្អាតក្របស្អាតយើងមិនបាច់ថាកាត់សាច់វាទេហើយយកមកលាងទឹកលាងទឹកឲ្យច្រាស់ដីច្រៃអញ្ចឹងឲ្យសម្បោវាភ្លឺសម្បោវាភ្លឺយើងមកយកមកហាលនៅលើសាបអញ្ចឹងរយៈពេលបើសិនថ្ងៃល្អយើងអាចហាលចាប់ពី3ថ្ងៃចាចាប់ពីថ្ងៃស្អីល្អថ្ងៃអត់ស្អីល្អយើងហាលរយៈពេល4ថ្ងៃទៅ5ថ្ងៃបានក្របនឹងបានចេញពណ៌ស្អាតហើយស្ងួតល្អចាអែប្រហែលបែរលើដើមយកមកប្រមូលផលយកមកហាលដូចគេដែរឯងធ្វើហ្នឹងលើដើមនិយាយទៅទី1ក៏បេះមកមានដល់ខ្ចីទី2ជ្រុះកាទី3ជ្រុះក្តាប់វាហ្នឹងអូត្រូវហើយយកបេះទៅអង្គើណាព្រះអូហ្នឹងហើយអូខ្ញុំយល់ហើយអញ្ចឹងឥឡូវនេះចំណែកការហាលក្របសាច់ចន្ទីនេះវិញខ្ញុំចង់ដឹងបងថាពេលយើងពេលយើងប្រមូលពីក្រោមដើមមកហើយយើងប្រឡេះក្របលែអីមកអញ្ចឹងយើងយកមកហាលទៅធ្វើម៉េចបានក្របសាច់ចន្ទីយើងស្មូតល្អហើយមើលទៅមានគុណភាពនេះធ្វើម៉េចបងយើងមិនបងយកមកលាងទឹកឲ្យច្រាស់ថាច្រាស់សាច់ដែលយកមកពីចង្កាហ្នឹងដោយហើយដោយសាច់វាហ្នឹងហើយបានពេលដែលវាដោយទៅបើយើងអត់លាងវាទេវាអាចខូចគុណភាពហើយក្របនឹងអត់ស្វិតអត់នេះអត់វាអត់ស្ងួតទេហើយវានឹងអាចដុះផ្សិតដុះផ្សិតអាចខូចចុះបើនៅពេលដែលយើងហាក្របសាច់ទីនេះស្ងួតល្អហើយចឹងណាហើយយើងទុកយើងមិនប្រមូលទុកក្នុងឃ្លាំងហើយរយៈពេលប៉ុន្មានថ្ងៃបានយើងយកទៅលក់ចឹងហ្នឹងនិយាយទៅអត់ទៀងដែរណាទៅពេលរយៈពេលយូរណាទៅពេលខ្លីចាអូស៊ីសងលើអតិថិជនអត់ចង់បានឥឡូវឈ្មោះគេមកទៅគេឈ្មោះគេចង់បានគេប្រាប់យើងគេឲ្យយើងប្រមូលទុកចឹងទៅយើងមាននៅក្នុងឃ្លាំងស្ងាត់បានចាចង់បានប្រមាណក៏មានអរគុណណាស់បងដែលបានចែករំលែកបទពិសោធន៍នេះពីវិធី5ខបតាទីនេះឲ្យបានស្ងួតល្អបាទហើយដល់ខ្ញុំមកលើកបងទៀតឲ្យរនុអញស្ដាប់ខ្លាំងពីរនុអញខ្លិចមុនស្វាយចន្ទីគឺយើងត្រូវតែប្រមូលខបស្វាយចន្ទីណាដែលវាឈូសនៅខោដើមឯងគឺយើងអាចបេះពីដើមបានឬក៏កាលណាយើងបេះពីដើមអាចប៉ះចំខបស្វាយចន្ទីណាដែលខ្ចីហើយនឹងអាចនឹងកធាក់ដើមទៅអាចរុយផ្កាឈូសក្តឹបចឹងខាតវិញច្រើននេះត្រូវតែរើសតែពីខោដើមឯងបន្ទាប់មកមុននឹងប្រមូលផលយើងបេះខោបានហើយគឺយើងត្រូវចាក់ដើម្បីមើលខោណាដែលវាស្វិតខូចយើងត្រូវប្រមូលយកចេញបន្ទាប់មកគឺយើងយកខបស្វាយចន្ទីដែលល្អៗហ្នឹងយកទៅលាងទឹកឲ្យស្អាតហើយយើងហាកងអំឡុងថ្ងៃស្ងួតល្អបែបនេះរយៈពេល3ថ្ងៃហើយតែបើកាលណាបើសិនតែខបស្វាយចន្ទីយើងនេះបេះមកយើងដោយព្រោះអីខបស្វាយចន្ទីខ្លះវាទុំទុំវាជាប់សរសៃជាប់សាច់ណោហ្នឹងហើយតែបើសិនថាមេអត់ធ្វើអំឡុងថោឲ្យទេយើងនឹងត្រូវកាត់នេះកាត់ក្បាលនេះចោលកាត់សាច់ចេញហ្នឹងហើយយើងទុកទៅមិនទៅបើទុកទៅវាអាចដុះផ្សិតខូចអូដុះផ្សិតណាបងបាទបាទចាំបងស្វាយចន្ទីចាប់ដាប់ឲ្យផលពីខែណាដល់ខែណាបងខែ12យើងថាប្រមូលផលបានតិចតិចណាបានតិចតិចហើយចុះរហូតដល់ខែណាបានមកប្រមូលផលបានច្រើនខ្លាំងបងហើយក្នុងនេះខែហ្នឹងខែនេះទៅរយៈពេលខែ2នេះ
អាចប្រមូលផលបានច្រើនចាហើយទីពេញប្រមូលផលអូចាំបានទៅចូលក្នុងចកាមកខ្ញុំគ្រាន់មិនឃើញបងបងក៏ប្រមូលនេះបែបតែស្វែងក្រោយសាច់ទាំងនោះបានតង់តង់បើរបស់តង់នឹងបាយរបស់បាយហ្មងហើយរហូតដល់ខែណាបានអស់លែងប្រមូលផលបានហ្មងដល់ខែធ្លាក់ភ្លៀងអញ្ចឹងវាស្បើយខ្វាយហើយគាត់អត់មានក្តឹបតទៀតដែរអូតែខែធ្លាក់ភ្លៀងលែងប្រមូលផលបានព្រោះថាគេក្តឹបចេញហើយអូបងថានោះក៏ធ្វើអីនោះគាត់រុញពូកយកកន្លែងដាក់ក្របទៀតអញ្ចឹងបាទអូតោះរ៉េណូទៅជួយគាត់ទៅចឹងថាទៅជួយគាត់ស្ងុំណាបាទបាទអេមកបើធំនេះពេញណោះឥឡូវប្រមោះយទៅណានេះដាក់ចូលតាស់ហើយយើងអស់ទៅក្រាំងអូតអូនជួយរុញហ្នឹងមកអូនបងជួយនេះដាក់ចូលក្រាំងហ្នឹងអូហៅទៅណោះពួកបងបងក៏ត្រឡប់មកវិញតែរសាហ្នឹងហើយព្រោះថាគេពេលផឹកគាត់ប្រមូលម្ដងហើយនៅពេលល្ងាចចិត្តធ្លាក់ទៅលើគាត់ប្រមូលម្ដងទៀតហើយគាត់ដល់ពេលស្មន់ហ្នឹងគាត់មកវិញគាត់ផ្លឹងកាឡូគាត់លុយអូនឥឡូវការងារទាំងអស់ហ្នឹងបងសុំឲ្យបងរ៉េណូគាត់ធ្វើណាបើថាគេរ៉េណូឯងគឺមករៀនគាត់ត្រូវរៀនហាត់ការងារទាំងអស់ហើយនៅពេលយើងមានចការស្វែងអន្តីចេះមកអូអាមុនណាឈប់ខ្ញុំទៅខាងនោះវិញអូខ្លាំងណាស់ណោះអញ្ចឹងឯងបានច្រើននេះគឺផលចុងក្រោយរបស់កសិករដែលគាត់ដាំដំណាំឈើហូបផ្លែក៏ដូចជាដាំស្វាយចន្ទីហ្នឹងណាហើយអាចបានថាកែរដូវហ្នឹងគឺជារដូវរីករាយទៅដើរប្រមូលផលបានមួយហ្នឹងឯងរីករាយរីករាយទាំងម្ចាស់ចការស្វាយចន្ទីឬក៏បងប្អូនប្រជាកសិករដែលគាត់ឆ្លៀតពេលទំនេរពីធ្វើការងារស្រែចការគាត់មកប្រវាស់ដៃអីហ្នឹងទៅទៅបានកម្លាំងដែរហ្នឹងហើយលេណូមកញ៉ាំជួយប្រម៉ូខោស្វាយចន្ទីគាត់មកស្បាយស្បាយទៀតហើយចិត្តហើយហេអូស្ងួតល្អដល់សាននេះលឺសលេងឡើងស្រួយស្រឹបហ្មងនឹងសម្លេងច្រកក្រោកសម្លេងសម្លេងលុយហ្មងខ្ញុំមិនកើតផលឥឡូវដល់ស្អែងជួយរុញម្ដងណាប៉ណ្ណឹងមានស្អីទេណូមកមានតែកង់គេរុញស្រួលសឹងអីអូគេគ្នាគេគ្នាមកចូលមកស្អីហើយប៉ុន្តែខ្ញុំដឹងហើយរាសាតែមើលដល់ពេលខ្ញុំដាំដោះស្វាយអន្តីដែរដល់ស្វាយអន្តីខ្ញុំទទួលបានផលល្អហើយប្រកបដោយគុណភាពហ្មងហ្នឹងមករៀនអញ្ចឹងអស់ហើយណាហើយយើងរៀនហើយអនុវត្តផ្ទាល់អញ្ចឹងហ្នឹងបកកែហ្នឹងបោះហ្នឹងយេអូនទូលតែខ្លួននេះកលាំងខ្លាំងទេណា
ការងារនេះដែរសាគិតថាលំបាកក៏បានសុបាយក៏បានដែរដោយសារនិយាយហ៎បើសិនយើងជាម្ចាស់កសិដ្ឋានប្រកបជាសុបាយហ្មងនៅពេលប្រមូលផលអញ្ចឹងប្រមូលផលគឺលុយប៉ុន្តែខ្ញុំគិតថាគេទៅបីយើងជាអ្នកធ្វើការនៅក្នុងកសិដ្ឋានក៏សុបាយចិត្តដែរព្រោះថាយើងរកចំណូលបានពីថាប្រមូលគ្រាប់សាច់ទាំងទីហើយបងប្រមជ្ញកសិដ្ឋានគាត់គិតលុយឲ្យវិញហ្នឹងហ្នឹងហើយអូអូនមកតែហ្នឹងអញ្ចឹងបើអត់សិនឲ្យយើងប្រមូលអស់យើងចាប់ដាំឈរដាក់បេមែនទេបាទអូនបងមកបងចាក់មកហើយមកបេហ្នឹងម៉ាងគីឡូហើយ7 89អូ7 80ដូចខ្ញុំនិយាយអញ្ចឹងណាដូចខ្ញុំថាអូខ្ញុំលើកសាកសោះដឹងបាត់ណូដល់ពេលមកបេអញ្ចឹងណូឯងលើកមួយដបចាំមើលដាក់ពេញសិនមិនទៅមិនចាំមើលតាការប្រមូលផលស្វាយអន្ទីម្យ៉ាងនេះតែរសាតែពេលវាទុំមកវាជ្រុះទៅតាមដីយើងដើរទៅរើសទៅហើយយើងប្រមូលវាប្រឡេះវាយកទៅខ្វាប់ខ្វាប់ហើយយកវាទៅលាងទឹកតែហាវាចោល2 3ថ្ងៃហើយបើយើងដាក់ចូលឃ្លាំងឥឡូវយើងចាប់ដើមជ្រក់វាចូលបាយមកអូនពេញអូនពេញហ៎អូយដល់ហើយដល់ទៅជ្រក់ពេញអញ្ចឹងហើយយើងត្រូវធ្វើមួយទេអូនដេមកបាយដេមកបាយអូនណាឥឡូវជួយឥឡូវយកមកជួយមកដេអូពេញពេកហីពេញពេកមែនតាបិទបបាក់ទៀតផងចេញចាក់ចេញហ្នឹងណាហើយមិញលេនោះមិញថាអួតថាលើករួចហ៎មិញសាក់លើកមើលរសាមិញដើរកាត់ចការឡងចង់អស់ជើងឥឡូវឲ្យលើកបាវរៀនអឺ80គីឡូហ៎បាទ80 90គីឡូហ៎អេមិញចង់ឃើញចកេះរសាខ្ញុំនិយាយលេងហ៎លើកមិនស្រួលស្រួលជាប់ចកេះលើហ៎មកអូនអញ្ចឹងអឺអូនអញលើកបានមែនទេបាទណរ៉េណូអញចាញ់គាត់ទៀតគេកូនក្មេងតូចតែតោះជួយលើកបន្ទប់ឲ្យគាត់ហ្នឹងហើយមើលរ៉េណូអញលើករួចផងហ្នឹងតើប្រឹងបងប្រុសបងបងម៉ៃមកជួយលើកបាយតិចមើលបងខ្ញុំអស់អស់អស់ជើងអស់ដៃរសាបងឲ្យខ្ញុំជួយគាត់ហ្នឹងនេះគាត់ខ្លួនឯងកំពុងខោយទៅអូរ៉េណូហ្នឹងឯងក៏ខ្លាំងណាមកទូចមៀតទេណោះហ្នឹងឯងចិត្ត80គីឡូលើករួចខ្ញុំលើករួចហត់ពេកឃើញហើយរ៉ាណូស្វាយកន្ទាមកបើមកបើមានទម្ងន់របស់វាគឺ80គីឡូទៅ90គីឡូហើយគាត់មើលនេះរាប់រយបាវចាំឥឡូវបើយើងសម័យមើលគាត់ថាកែក្នុងឃ្លាំងហ្នឹងគឺយើងមានរាប់ពាន់បាវយើងប្រមូលផលបានរហូតហើយគាត់ថាសាកថាកែស្វាយកន្ទានេះរបស់រ៉ាណូឯងអត់មានអារម្មណ៍អីទេអូមកបាវ80គីឡូ10បាវ800គីឡូវាឡើងច្រើននឹងទៀតឡើង1000គីឡូ1តោន100តោនហេហើយគិតដល់ណាហើយខ្ញុំសម័យដល់លុយណាសម័យដល់លុយហើយគិតវាក់នឹងវាក់លុយហើយគិតតែពីសម័យទៅមិនបាច់ដាំទេណោះមែនទេខ្ញុំគិតមិញថារបស់ខ្ញុំណាចុះឲ្យគិតសម័យអញ្ចឹងទៅត្រូវតែមានមានដីតនេសោះដាំទៅនឹងលុយរបស់យើងហើយចុះស្វាយអន្តីខ្ញុំដាំទៅរសាចុះថ្ងៃហ្នឹងខ្ញុំមកសិក្សាបន្ថែមទៀតជាមួយនឹងវិធីក្នុងការថែទាំដូចជាប្រមូលផលនឹងត្រូវធ្វើຫມិច្ហាຫມិច្ឲ្យដឹងពីវិធីទាំងអស់ហ្នឹងណាទោះបីមេក៏មានកម្ដៅថ្ងៃល្អយ៉ាងណាក៏ដោយខោស្វាយកន្ទីដែលយើងហាយើងត្រូវអាសាមកវីវាអញ្ចឹងខោស្វាយកន្ទីយើងអត់ធួល្អទេតាមវាក្រាស់ពេកកម្ដៅបុកចោលដល់ក្រមទេតែចឹងយើងអាសាវីវាវាទៅបានហាឆាប់ស្ងួតហើយຫມិច្អានេះមានថ្មីអានេះអត់មានថ្មីអានេះមានថ្មីអានោះអត់ថ្មីអញ្ចឹងអូអានេះសម្រាប់ស្វាយកន្ទីដែលយើងដាក់ទៅវាស្វាយកន្ទីយើងស្បើស្បើណាហើយវាស្រាលអញ្ចឹងយើងអស់តិចហើយអាមានថ្មីនេះវិញញ៉ាប់យើងអស់ស្វាយកន្ទីណាដែលយើងហាមានកម្រាស់ក្រាស់
យកទៅអត់វាមិនឃើញវាដូចគ្នាតែខុសផងនេះមានថ្មីនឹងអត់ថ្មីអូសាតាប៉ារ៉ាវេនបេតុងឲ្យយើងហាខៃបន្តិចនេះវាតូចអញ្ចឹងទៅយកអាសាមកវីវាមកយកវីទៅចូលលើគ្នាហាងាយស្មូតឯងបើរសាប្រាប់ទេខ្ញុំហាអញ្ចឹង3ថ្ងៃក្រោយមកច្រកដាក់បាយលួចគេហ្មងហ្នឹងហើយហាដូចរណោឯងហ្នឹងគួរតែខាងលើហ្នឹងខាងក្រោមអត់ស្មូតដល់ពេលយើងយកឲ្យអតិថិជនណាលក់អត់បានថ្លៃហើយឆាប់ខូចទៀតទុកអត់បានយូរឯងមកមកផ្សាយចន្ទីណាដែលហាស្ងួតទុកម្ដងសិនហើយយកផ្សាយចន្ទីដាក់ខ្លួនប្រឡេះមកហ្នឹងណាមានទឹកស្អាតយកមកថាទៀតអូដោយសារគាត់ទីតាំងរៀងទូដែរយើងគាត់ប្រមូលខាងនេះទុកគាត់ដាក់អាទឹកប្រឡេះហើយយកមកហាម្ដងអូណោះមកទៅដោយសារមកគេយកមកយកមកហាទៅលាងទឹកស្អាតសិនស្វាយចន្ទីនេះថ្មីថ្មីហ្នឹងធំខ្លួនឈ្ងុយហ្មងពេលយើងលាងទឹកទៅហើយហាយស្មូតទៅបកលោខ្លាំងអត់ដឹងថាអឺស្រកដែរតែមិនស្អាតខ្លាំងហ្មងទេដោយសារតែគ្រាប់ស្វាយកន្ទីនៅខាងក្នុងវាតាន់អញ្ចឹងទៅពេលយើងបដិលស្មូតទៅវាគ្រាន់តែស្អកលោតិចតួចឯងត្រាក់ទ័រនេះចេញទៅមកត្រាក់ទ័រថ្មីដែលគេទំលាងគ្រាប់ស្វាយកន្ទីហើយចូលមកមួយទៀតអូដល់ពេលរដូវប្រមូលផលអញ្ចឹងឡោះចេញចូលចេញចូលណែគេគាត់បោសសម្អាតទៀតមើលចាក់អូចាក់មកទៀតដឹងថាណែម្ដងច្រើនណាដែលយើងដើរកាត់ឆ្មាស្វាយកន្ទីពណ៌លឿងហ៎ហើយនេះបន្លឺព្រះអាទិត្យរៀបលិចចឹងហ៎បន្លឺនឹងដេញចូលមកក៏ប៉ះជាមួយនឹងស្វាយកន្ទីពណ៌លឿងហ៎ទៅដល់ដូចដុំនេះគេចង់ឲ្យដល់ឈើចឹង